នៅក្នុងឆ្នាំ1815ភ្នំភ្លើងតេមបូរ៉ាបានផ្ទុះឡើងនៅស៊ុមបាវ៉ាដែលជាកោះមួយស្ថិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីសពថ្ងៃនេះហេតុការណ៍នោះត្រូវបានអ្នកប្រវត្តិសាស្ត្រចាត់ទុកថាជាបន្ទុកភ្នំភ្លើងដែលសម្លាប់មនុស្សភ្លាមៗច្រើនបំផុតប៉ុន្តែមនុស្សច្រើនជាងនេះទៅទៀតបានបាត់បង់ជីវិតតាមក្រោយផងដែរក្នុងរយៈពេលប្រមាណឆ្នាំបន្ទាប់ដោយសារតែផលប៉ះពាល់ដោយប្រយោលដោយបន្ទុកភ្នំភ្លើងនេះបានបង្កឡើងនិងសាយភាយពីពេញពិភពលោកអ្វីដែលបានកើតឡើងក្រោយបន្ទុកភ្នំភ្លើងតេមបូរ៉ាគឺការប្រែប្រួលអាកាសធាតុដោយផែនដីបានចុះត្រជាក់ជាងមុនហើយប្រព័ន្ធអាកាសធាតុបានផ្លាស់ប្ដូរទាំងស្រុងអស់រយៈពេល3ឆ្នាំប្រការនេះបានប៉ះពាល់ទៅដល់ផលដំណាំជុំវិញពិភពលោកហើយគ្រោះទុរភិក្សក៏បានកើតមានឡើងចាប់តាំងពីអាស៊ីរហូតដល់អឺរ៉ុបនិងសហរដ្ឋអាមេរិកភ្នំភ្លើងនៅក្បែរតំបន់អេក្វាទ័រអាចបណ្ដាលឲ្យមានការផ្លាស់ប្ដូរអាកាសធាតុនៅជុំវិញពិភពលោកទាំងមូលប្រសិនបើការផ្ទុះរបស់វាមានថាមពលខ្លាំងគ្រប់គ្រាន់ដែលអាចបញ្ចេញឧស្ម័នផ្សេងៗទៅក្នុងបរិយាកាសបានឧស្ម័នទាំងនោះត្រូវបានជាប់នៅទីនោះដោយសារពួកវាស្ថិតនៅលើរយៈកម្ពស់ខ្ពស់ពេកដែលទឹកភ្លៀងមិនអាចហូរនាំយកទៅវិញបានបន្ទាប់ពីពួកវាធ្វើដំណើរទៅតាមខ្សែបន្ទាត់អេក្វាទ័រហើយសាយភាយទៅកាន់តំបន់ប៉ូលទាំងពីរតាមរយៈនេះបរិមាណកម្ដៅពីព្រះអាទិត្យដែលអាចឆ្លងកាត់បរិយាកាសត្រូវបានកាត់បន្ថយបញ្ហានេះប៉ះពាល់យ៉ាងខ្លាំងទៅលើប្រព័ន្ធអេកូឡូស៊ីដែលមនុស្សយើងរស់នៅការថយចុះសីតុណ្ហភាពផែនដីដែលបង្កឡើងដោយបន្ទុកភ្នំភ្លើងតេមបូរ៉ាបានធ្វើឲ្យភ្លៀងលែងសូវធ្លាក់ហើយដំណាំពុំអាចដុះលូតលាស់បានព្រមទាំងមានគ្រោះទុរភិក្សនៅតាមតំបន់ជាច្រើនទៀតនៃពិភពលោកវាជារឿងពិបាកប៉ាន់ស្មានឲ្យបានច្បាស់លាស់ថាមានមនុស្សប៉ុន្មានដែលបានស្លាប់ហើយដោយសារតែគ្រោះអត់ឃ្លានប៉ុន្តែចំនួនអ្នកស្លាប់ប្រហែលជាយ៉ាងហោចណាស់ទង់មួយលាននាក់ក្នុងរយៈពេលប្រមាណឆ្នាំក្រោយមកបន្ទាប់ពីបន្ទុះភ្នំភ្លើងតេមបូរ៉ានេះប្រសិនបើយើងរាប់បញ្ចូលការស្លាប់ដោយសារការរាតត្បាតជាសកលនៃជំងឺអាសន្នរោគប្រភេទថ្មីមួយដែលបានបង្កឡើងដោយបន្ទុះភ្នំភ្លើងតេមបូរ៉ាព្រោះតែអាកាសធាតុត្រជាក់ខុសពីធម្មតាថែមទៀតនោះចំនួនអ្នកស្លាប់អាចមានដល់ទៅរាប់សិបលាននាក់ឯណោះមានសំណួរថាតើអាចមានហេតុការណ៍បន្ទុះភ្នំភ្លើងផ្សេងតាំងពីយូរណាស់មកហើយដែលបានធ្វើឲ្យមានមនុស្សស្លាប់ច្រើនជាងបន្ទុះភ្នំភ្លើងតេមបូរ៉ាដែរឬទេចម្លើយគឺប្រហែលជាមានប៉ុន្តែយើងគ្មានផ្លូវដឹងឲ្យបានច្បាស់ប្រាកដឡើយហេតុដូចនេះហើយទើបអ្នកវិទ្យាសាស្ត្រក៏បានមូលមតិគ្នាជាទូទៅថាបន្ទុះភ្នំភ្លើងតេមបូរ៉ាជាបន្ទុះភ្នំភ្លើងដែលបង្កឲ្យមានមនុស្សស្លាប់ភ្លាមៗច្រើនបំផុតគឺខ្ទង់មួយសែនអ្នកគួរជម្រាបថាបើតាមអ្នកជំនាញសម្រាប់ពិភពលោកយើងរស់នៅសប្តាហ៍នេះផលប៉ះពាល់ដោយប្រយោលពីបន្ទុះភ្នំភ្លើងគឺជាគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរខ្លាំងជាងផលប៉ះពាល់ដោយផ្ទាល់របស់វាដោយសារតែការរីកចម្រើននៃបច្ចេកវិទ្យាយើងអាចមានលទ្ធភាពព្យាករណ៍បានត្រឹមត្រូវជាងមុនថានៅពេលណាដែលអាចមានបន្ទុះភ្នំភ្លើងប្រការនេះអនុញ្ញាតឲ្យមានការជំនះខ្លួនមនុស្សនិងការដាក់ចេញចំណាត់ការសុវត្ថិភាពទាន់ពេលវេលាបាន